ចាជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះជួបខ្ញុំសាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំក៏មានមុខម្ហូបមួយមុខទៀតផងដែរគឺខ្ញុំមកឆាក្តាមស្រែជាមួយនឹងអំពិលទុំហើយខ្ញុំបង់លឹកម្រះព្រៅចាមុនដំបូងគឺខ្ញុំយកក្តាមមកលាងទឹកឲ្យស្អាតសិនចាចំពោះក្តាមគឺខ្ញុំបេះវាស្អាតហើយគឺខ្ញុំបេះសាច់វាផ្សេងស្នូកវាផ្សេងចាហើយបន្ទាប់មកខ្ញុំមកធ្វើការលាងលឹកម្រះព្រៅឲ្យស្អាតចាហើយជាចុងក្រោយក៏ខ្ញុំមកធ្វើការលាងម្ទេសឲ្យស្អាតផងដែរចាដោយសារថ្ងៃហ្នឹងខ្ញុំរៀងចង់ហូបហឹរអញ្ចឹងខ្ញុំដាក់ម្ទេសឲ្យវាហឹរៗខ្លះចាអញ្ចឹងសូមពុកម៉ែបងប្អូនមកទស្សនាវីដេអូនៃការឆាក្តាមស្រែជាមួយអំពិលទុំរបស់ខ្ញុំចាជាដំបូងគឺខ្ញុំដាក់ខ្លាញ់នៅក្នុងខ្ទះឲ្យក្តៅបន្តិចបន្ទាប់មកគឺខ្ញុំចាក់មើមខ្ទឹមសចូលរួចហើយខ្ញុំកូរមើមខ្ទឹមសហ្នឹងឲ្យវាឡើងក្រហមបន្តិចឲ្យមានក្លិនឈ្ងុយបន្តិចបន្ទាប់មកគឺខ្ញុំចាក់ទឹកត្រីចូលបន្ទាប់ពីខ្ញុំចាក់ទឹកត្រីចូលហើយគឺខ្ញុំកូរវាឲ្យឡើងក្លិនឈ្ងុយបន្តិចទៀតបន្ទាប់មកគឺខ្ញុំដាក់គ្រឿងត្រីដូចជាប្រេងខ្យងស្ករត្នោតម្សៅស៊ុបហើយនិងប៊ីចេងហើយបន្ទាប់មកទៀតគឺខ្ញុំដាក់ដូចជាអំពិលទុំចាចំពោះអំពិលទុំហ្នឹងគឺខ្ញុំប្រើអំពិលសាច់បងប្អូនអត់មានគ្រាប់ទេចាហើយបន្ទាប់មកក៏ខ្ញុំដាក់ម្ទេសចូលចាហើយបន្ទាប់មកទៀតគឺខ្ញុំធ្វើការកូរវាឲ្យចូលជាតិគ្នាឲ្យឡើងក្លិនឈ្ងុយចាជាពិសេសនោះគឺខ្ញុំកូរវាឲ្យចូលជាតិជាមួយនឹងអំពិលទុំណាបងប្អូនអញ្ចឹងខ្ញុំធ្វើការកូរអំពិលទុំហ្នឹងឲ្យវាបែកសាច់ឲ្យវាចូលគ្រឿងគ្នាមកហើយឲ្យឡើងក្លិនឈ្ងុយខ្លាំងបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមធ្វើការចាក់ក្តាមស្រែចូលចាបន្ទាប់ពីខ្ញុំចាក់ក្តាមស្រែចូលហើយគឺខ្ញុំធ្វើការកូរវាចុះកូរឡើងឲ្យក្តាមហ្នឹងវាឆ្អិនសិនចាចាអញ្ចឹងក្តាមរបស់ខ្ញុំបានឆ្អិនហើយខ្ញុំធ្វើការបង់លឹកម្រះព្រៅចូលគឺរួចជាការស្រេចចាហើយចំពោះម្ហូបមុខនេះផងដែរគឺខ្ញុំអត់ប្រើអំបិលទេបងប្អូនដោយសារតែគ្រឿងទេសដែលខ្ញុំដាក់ដូចជាប្រេងខ្យងម្សៅស៊ុបទឹកត្រីវាមានរសជាតិប្រៃហើយអញ្ចឹងគ្រឿងទេសទាំងអស់ហ្នឹងដែលខ្ញុំបានដាក់ចូលគឺម្ហូបមុខហ្នឹងវាល្មមសម្រាប់ខ្ញុំហើយតែបើសិនជាបងប្អូនចូលចិត្តរសជាតិប្រៃសាបផ្អែមអីបងប្អូនអាចថែមគ្រឿងទៅតាមហ្នឹងឬមួយក៏ដាក់អំបិលតាមចំណង់ចំណូលចិត្តរបស់បងប្អូនចាម្ហូបមួយមុខនេះដែរគឺមានរសជាតិឆ្ងាញ់មែនតើបងប្អូនអញ្ចឹងបងប្អូនអាចឆាធ្វើញ៉ាំលេងនៅផ្ទះបានចាហើយអញ្ចឹងខ្ញុំសូមធ្វើការដួសម្ហូបមួយមុខនេះដាក់ចានចាហើយវីដេអូរបស់នេះខ្ញុំក៏មានតែប៉ុណ្្នឹងទេជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានទស្សនានៅវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់ចាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ
ឆ្ងាញ់